បាយជួយទៅទិញសាំងវិចឬក៏អីខ្ញុំខ្ញុំបន្តិចបានអត់ឃ្លានណាមានអីបានតាអូហ្នឹងឯងខ្ញុំក៏ឃ្លានដែរខ្ញុំទៅដែរបានអត់បាទទេបងតិចអូខ្ញុំគិតថាអ៊ីដែនឯងទិញឲ្យនីការហ្មងើព្រោះធ្លាប់ស្លាញ់គ្នាប៉ាជាដឹងថាគេចង់ញ៉ាំអីឯងហើយណែបានជាមនុស្សគប់គ្នាគេចែកចែងពីខ្ញុំទៅគេធ្វើឲ្យខ្ញុំឈឺចាប់មកតែនរានៅសងខ្ញុំម្នាក់ទៀតដែរតើមិនអាចចោលចរិតចោលអំសៀតនឹងចឹងខ្ញុំមែនមនុស្សស្អីដូចយើងលេងពីមុនទេថ្ងៃនេះខ្ញុំមានរឿងចង់ប្រាប់អ្នកទាំងអស់គ្នាបើសិនជាខ្ញុំអត់និយាយពេលនេះទេប្រហែលជាគ្មានពេលនិយាយទៀតទេដឹងថាហេតុអីបានខ្ញុំមកស្លែកអីដែរណាមកវិញខ្ញុំស្អីបងឡើងហើយកំដៅផ្លាស់ប្ដូរឯងខ្លះដូចប៉ានៅពីក្មេងចឹងកាលពីនៅក្មេងកាលពីប៉ាតាមស្រឡាញ់មកឯងក៏សាហាវបែបនេះដែរជួយជីដេញដោរហូតតតែខ្លួនឯងខឹងជួយជីដេញដោតតែមានរឿងអញ្ចឹងដូច FBI បងខំពន្យល់ក៏អូននៅតែខឹងស្នេហាគឺជានិស័យមួយគិតមិនយល់មិនប្រកាសតែមនុស្សដែលត្រូវរួមនៅរហូតនោះគឺជាអ្នកណាមិនអាចខាសស្នេហ៍ដំបូងបែរត្រូវជាបែកនេះ Say goodbye អាចជួបជាមួយនឹងអ្នកថ្មីមនុស្សListen up baby Blue day bong sra lan jing ke ko ruk on Hey on jim nu tam neak ne knong bae dong bong Go don't worry kom ke chran ai na baby Bae dong bong sra lan ta on road man dai kae prae kom chuon jing jang thre muk ko nyai da bong ta ban te Kom thua an jang pro leng bong pat chi yol tha on chong deung Okay girl I will do everything you want baby Hit my phone password pa nang ta ban teចង់ណៃទីថ្មីអត់ទេគ្រាន់តែចង់យកមកសងហើយចង់សួរខ្លះលើគេបងស្លាញ់បងដូរ៉ាមែនបងកថាវាមិនមែនជារឿងបងណៃទេបើចង់ដឹងទេណាប្រាប់យកមកនៅសៃផឹកមិញដែលអ៊ំໃຫយគាត់អោះចង់ដឹងទៅអីតែនឹងបងណៃទេខ្ញុំគ្រាន់តែចង់ដឹងបើសិនជាបងស្រឡាញ់គាត់កុំធ្វើបាបគាត់ខ្ញុំសុខចិត្តដែរចាញ់
នីកាតាមពិតដឹងពួកយើងអត់អាចតទៅមុខទៀតទេសុំទោសរឿងពីមុនតែខ្ញុំថយមកឯងបបាក់ខ្ញុំមិនសบายខ្ញុំក៏សบายចិត្តដែរបងអរគុណនីកាច្រើនដែលប្រងពីបងកាត់អីហេតុអីក៏ហែងយ៉ាប់មើលតែហេតុអីបានជាខ្ញុំមានអារម្មណ៍ថាបេះដូងខ្ញុំដូចជាចុកចុកធ្វើចាប់ខ្លាំងជាងដឹងថាបងរត់មានសង្សារទៀតខ្ញុំមិត្តភក្តិណូរ៉ាណូរ៉ានៅទេអត់មីងសុំជួបណូរ៉ាបន្តិចចានៅតាចាំមីងជូនទៅណាចាណូរ៉ាណូរ៉ាបើកទ្វារមកបន្តិចមើលកូនហើយថ្ងៃហ្នឹងកូនអាចទៅធ្វើការណាអត់ទេម៉ាក់ខ្ញុំអត់ចង់ទៅកូនចង់នៅម្នាក់ឯងតែមានគេមករកកូនណាអ៊ីដែនមែនបើសិនជាអ៊ីដែនដេញគេចាញ់ទៅខ្ញុំអត់ចង់ជួបមកគេទេមិនមែនជាអ៊ីដែនទេកូនណារ៉ានីកាគេមកលេងកូននាំគ្នានិយាយលេងចុះណាម៉ាក់ទៅហៅអីឲ្យញ៉ាំនីកាឯងមកនឹងធ្វើអីមិននិយាយរឿងបងអ៊ីដែនសម្រាប់រឿងអ៊ីដែនអត់មានអីថានិយាយទៀតទេអញ្ចឹងបើសិនជានីកាឯងចង់ឲ្យខ្ញុំចេញពីអ៊ីដែនបានខ្ញុំនឹងដើរចេញចុះចាញ់លឿនមែនចុះចាញ់យ៉ាងអីរឿងបងអ៊ីដែនខ្ញុំប្រាប់នីកាឯងម្ដងទៀតខ្ញុំមួយអ៊ីដែនអត់ត្រូវអីមួយគ្នាទេហើយខ្ញុំអត់ទៅតាក់តងសង្សារមកនីកាឯងសង្សារ
ម៉េចបានគាត់ថាខ្ញុំនៅសង្សារគ្នាថាញ់ធ្លាប់សង្សារគ្នាអីបើមែនគេហៅផ្លូវស្លាញ់គ្នាវិញណាហើយអ៊ីដែនទុកខ្ញុំធំជាមនុស្សលេងសើចទេបាច់ប្រាំបងអ៊ីដែនលេងសើចបើបងអ៊ីដែនលេងសើចគាត់លេងតែ2នាក់បាត់ហើយតែនេះគាត់លេងឲ្យដឹងមកសាលាខនប្រាប់ហ៎ຕ້ອງធ្វើតែបងអ៊ីដែនធ្វើដាក់ណូរ៉ាឯងគាត់ដែរធ្វើដាក់ខ្ញុំឯងសុំមួយមើលຕ້ອງធ្វើតែបងអ៊ីដែនធ្វើដាក់ណូរ៉ាណូរ៉ាមានអារម្មណ៍អីសោះហ្មងហ៎មានខ្លះដែរប៉ុន្តែអ៊ីដែនជាមនុស្សដែលរីនីស្រឡាញ់លះបងមនុស្សដែលខ្លួនឯងស្រឡាញ់ឲ្យអ្នកដតីអាត្មានិយមពេកឯងចុះអ្នកទាំងពីរគ្រាន់តែអោបគ្នាមិនមែនថាខ្ញុំស្រឡាញ់គ្នាវិញទេបើបងអ៊ីដែនស្រឡាញ់ខ្ញុំហ៎ខ្ញុំមិនដឹងបងគាត់ដែរអូខ្ញុំមកឲ្យនឹងចង់ប្រាប់រឿងមួយរឿងអីគេស្អែកខ្ញុំលែងមករៀនសាលានឹងទៀតហើយហើយណាមួយបងអ៊ីដិនគាត់ក៏មានម្នាក់ដែរគាត់ស្រឡាញ់ខ្ញុំមិនដឹងហើយខ្ញុំត្រូវនៅនឹងដើម្បីអីទៀតទេបងជួយខ្ញុំរឿងមួយបានអត់ហើយគេខ្ញុំចង់ឲ្យបងជួយខ្ញុំទៅសាលាហើយឆ្លៀតទៅជំនាញប្រាប់អ៊ំមកហើយខ្លាច់គាត់ទៅខ្ញុំទៅអូនចង់ទៅណាខ្ញុំគិតថានៅនឹងអត់សាក់សមមួយខ្ញុំហើយពីមុនខ្ញុំមកហ្នឹងខ្ញុំចង់នៅក្បែរបងឯងហើយដើរលេងមួយបងខ្លះខ្លះតែតែសាខ្ញុំគិតថាខ្ញុំអត់បាក់ហើយនៅនឹងហើយណាមួយខ្ញុំអត់សូវសមមួយសាលាហ្នឹងផងទៅពេលហើយខ្ញុំគិតថាខ្ញុំចង់ទៅនៅមួយម៉ាក់ប៉ាខ្ញុំវិញមែនមកបងណាយណាខ្លះខ្លះដែរប៉ុន្តែយ៉ាបាច់សង្ឃឹមឯងខ្ញុំមកទៅអង្គុយខុសចិត្តឯងអើយអូនឯងទៅអញ្ចឹងបងប្រហែលជាខូចចិត្តស្លាប់ឯងមកទៅហេតោះមកទៅអ
ីកាអត់ដែរទៅវិញចាឡានមកដល់ហើយចាំមាននិយាយមួយប៉ាបងនៅនិយាយមួយគាត់ហើយគាត់និយាយតែស្មានតែគាត់ខាត់ទៅពេលហើយគាត់ឲ្យទៅនៅមួយម៉ាក់ប៉ាវិញល្អជាងខំតែខ្លាចគាត់ខាត់ខកចិត្តឡើងខ្លាំងអើល្បមទៅហើយបងគ្មានលុយណាអញ្ចឹងម្ល៉េះបើញ៉ាំច្រើនច្រើនអញ្ចឹងដេញមែនមានណាហើយខ្លួនលឿនអត់ចាលើកនឹងមកតោះគេណាអូខេសុសុអូនលងចិនស្រឡាញ់បងគូឲ្យខ្នាញ់បងគូឲ្យខ្នាញ់តែអ្នកបងស្រឡាញ់មិនមែនអូនអ៊ីដែនខ្ញុំសុំតោមកនឹងដែរចេះសួរអញ្ចឹងតើកើតដែរគឺមកឲ្យយើងនឹងមិនមែនដែរខ្ញុំនៅនឹងសាក់ទាយដូចអ៊ីដែនឯងធ្លាប់ធ្វើរាល់ដងហ៎មិនមែនខលហ៎ចាំបាច់មកដល់កន្លែងនឹងដែរហួរដងអ៊ីដែនមកហៅខ្ញុំមុនរហូតឥឡូវនេះខ្ញុំមកហៅអ៊ីដែនមុនវិញបានអត់អីគេហ្នឹងឯងកែទីទីមកนี่นี่ញុំឈ្នះហ៎យេអរគុណញុំមកបានជួយនេះគឺជាសមត្ថភាពរបស់តាមពិតៗចូលរួមត្រីអស់ពួកអ៊ីដានជារបស់ខ្ញុំអូខេយាយងងយល់ទៅចុះអ៊ីដានធ្លាប់និយាយថាបើសិនជាខ្ញុំគូរូបអ៊ីដាននឹងខ្លាចជារបស់ខ្ញុំរ៉ានឹងអត់ថាអ្វីដែលសំខាន់បំផុតក្នុងជីវិតខ្ញុំ
សូអត់ពីចាអត់អីបងត្រូវអីអត់អត់អីផងនិយាយចឹងទៅនឹងដែរហ៎បាទខ្ញុំត្រូវទៅរៀនបញ្ចប់ឆ្នាំចុងក្រោយនេះនោះហ៎ចាហើយចុះអឺអូខ្ញុំឆ្នាំទី2ហ្នឹងអូអញ្ចឹងបានន័យថាតលេងនោះចាអឺប្រហែលជាតលេងមួយខែអូខេអញ្ចឹងអឺមិនមែនទៅជួបគ្នាដែរនោះអូខេបាយបាយថ្ងៃហ្នឹងអត់ដើរមួយបែបហ្វ្រេនទេបានហើយសម្រាប់អើខ្ញុំអត់មានបែបហ្វ្រេនទេគ្រាន់តែហត់ដងចិត្តតែអ្នកទៅពួកអីសំបីតាណូរ៉ាក៏គេមិនចង់ហត់ដែរហើយចិត្តតែមិននិយាយហួរយើងយើងក៏ចិត្តតែនិយាយវិញទៅអូយរីនីហ្នឹងគេថាខ្លួនឯងស្អីស្អាតមែនណាស្អាតដល់ណូរ៉ាតែថាដូចខ្លួនឯងហ្នឹងស្អីស្អាតចាំសាលាហើយឯងឆ្កោតដល់ហើយរីនីហ្នឹងណូរ៉ាហ្នឹងចេះជួយគេដូចស្អាតផងដែរពីអ្នកហ្នឹងជិះដល់វិញដូចតែគ្នាអញ្ចឹងមិនវាដើរមួយគ្នាកើតហ្នឹងមិនអត់និយាយមួយគ្នាចឹងពេលដែលមនុស្សម្នាក់ដែលយើងទុកចិត្តហើយគេធ្វើបែបនឹងដាក់យើងទៅយើងដឹងថាអារម្មណ៍នឹងឈឺចាប់ប៉ុណ្ណាចង់សាកអត់ធ្វើពួកម៉ែអូនបានអត់ធ្វើបានតើចុះមិនសង្ស័យចាំហៀបចប់ចាំការសម័យហ្នឹងធ្វើសង្សារគ្នាទៀតមិនស្ទៀវធ្វើអីហ្នឹងបងធ្វើអីដែរខ្លួនឯងចូលចិត្តគូគំនូរមែនហើយមិនបានដឹងអឺមកពីអាសាឃើញមកប្រឡាក់ទឹកឆ្នាំហ្នឹងអញ្ចឹងក៏ចេះតែទាយទៅហើយមិនមិនសួរចូលចិត្តទាយម៉េចគឺមកពីដឹងហ្នឹងឯងទៅខ្ជិលសួរ
នៅរ៉ាមានតែធ្លាប់គូខ្ញុំអត់អើមិនស្គាល់មកចឹងមានន័យតែលួចគួយមែននេះអឺខ្ញុំតែកោះហុកយកអញថាអីហើយហើយចុះអត់ចង់បានរូបខ្ញុំឯងអញ្ចឹងធ្វើជារបស់ខ្ញុំវិញហ៎ណែមែអត់និយាយយ៉ាងអឺខ្ញុំរវល់ផ្លាតប៉ិនប៉ិនសិនណាបានហើយបាយបាយ